ដោយអះអាងថាជាប្រពន្ធដើមមានកំហឹងយ៉ាងពុកកញ្ជ្រោលបន្ទាប់ពីដឹងថាប្តីរបស់ខ្លួនលួចលាក់មានស្រីកំណាន់ចិត្តព្រមទាំងតាមតន់កំពុងនៅលើក្រែជាមួយស្រីស្នេហ៍រហូតឈានដល់អំពើហិង្សាស្រាប់តែមានមតិខ្លះអាណិតជាស្រីស្នេហ៍នឹងបន្តប្រពន្ធដើមក៏មានប្រភពមួយទំលាយបែបនេះថាក្រោយពីឃើញស្ត្រីដែលមានអាខោនហ្វេសប៊ុកមួយមានឈ្មោះថាសំសុជាតិដែលអះអាងថាជាប្រពន្ធដើមមានកំហឹងយ៉ាងពុកកញ្ជ្រោលបន្ទាប